ការឆ្មក់ចាប់ខ្លួនរបស់លោក Nicolas Maduro ដល់ក្នុងប្រទេសដោយកងកម្លាំងពិសេសអាមេរិកនាដើមឆ្នាំ2026នេះមិនមែនគ្រាន់តែជាការបង្ក្រាបអ ுக ្រិតជននោះទេប៉ុន្តែវាគឺជាការប្រកាសអាសន្ននៅសន្តិភាពធ្នាប់ពិភពលោកថ្មីក្រោមយុទ្ធសាស្ត្រកណ្ដាប់ដៃរបស់លោក Donald Trump តាមរយៈប្រតិបត្តិការ Southern Spear របស់លោក Trump បានផ្ញើសារព្រមានយ៉ាងច្បាស់ទៅកាន់មហាអំណាចចិននិងរុស្ស៊ីឲ្យដកឥទ្ធិពលចេញពីទីធ្លាក្រោយផ្ទះរបស់សហរដ្ឋអាមេរិកគណៈដែលលោកចង់គ្រប់គ្រងមហាសមុទ្រប្រេងនៅវេណេស៊ុយអេឡាដើម្បីបង្ក្រាបតម្លៃធម្មពលពិភពលោកនិងដោះស្រាយវិបត្តិព្រំដែនមេរៀនដ៏ជូរចត់នេះបង្ហាញថាទោះបីជាមហាអំណាចមិត្តភ័ក្តិស្រែកថ្កោលទោសឬសម្លឹងមើលដោយការមិនពេញចិត្តក៏ពួកគេមិនហ៊ានលះបង់ផលប្រយោជន៍សេដ្ឋកិច្ចឬប្រថុយសង្គ្រាមជាមួយសហរដ្ឋអាមេរិកដើម្បីជួយសង្គ្រោះសម្ព័ន្ធមិត្តដែលគ្មានសន្ធិសញ្ញានោះឡើយម៉ាដូរ៉ូបានក្លាយជាកូនអុកដែលត្រូវគេបោះបង់ក្នុងល្បែងអុកមហាអំណាចហើយផងដែរវាគឺជាការព្រមានដល់មេដឹកនាំដទៃទៀតបើអ្នករស់នៅក្បែររបងសហរដ្ឋអាមេរិកហើយដើរផ្ទុយពីផលប្រយោជន៍របស់ពួកគេអ្នកនឹងគ្មានសុវត្ថិភាពឡើយ